កូនអាយុប៉ុណ្ណឹងគឺចេះខ្លះទៅសម្រាប់កូនទៅកើតតែចេះយំតែអត់យំពេទ្យយំវិញហើយព្រោះយំបញ្ជាក់ថាគាត់ចេះដកដង្ហើមបានល្អសួតគាត់ដំណើរការបានល្អត្រូវចេះបើសម្រាប់កូនគ្រប់ខែទាំងអស់ត្រូវតែចេះបើកូនដែលអត់ចេះបើគ្រូពេទ្យត្រូវតែទី1បង្រៀនឲ្យបើទី2រកមើលមូលហេតុហើយត្រូវព្យាបាលកូនខ្លះអាចត្រូវគេងតជាមួយគ្រូពេទ្យអាចដល់7ថ្ងៃឬក៏ពេលខ្លះដល់1ខែក៏ថាបានត្រូវតែចេះជុះក្នុងកំឡុងពេល24ម៉ោងទាំងតូចទាំងធំត្រូវជុះឲ្យហើយបើអត់ទាន់ជុះទេគ្រូពេទ្យត្រូវរកមូលហេតុត្រូវតែជួយដោះស្រាយគាត់បើសិនជាកូនអត់ទាន់ចេះអ្វីដែលខ្ញុំបាននិយាយបាញ់មិញត្រូវមកជួបពេទ្យពិភាក្សាគ្នាសិនទៅខែកូន1ខែទៅ3ខែពួកគាត់ចេះមើលមុខហើយនឹងតាមមើលយើងឯងបើអត់ទាន់ចេះមើលភ្នែកនឹងភ្នែកឬក៏តាមមើលយើងទេអាចមានបញ្ហារឿងការមើលឃើញរបស់គាត់ពួកគាត់ចេះងាកទៅតាមសម្លេងដែលយើងហៅនិងបញ្ជាក់ថាទៅជាពួកគាត់អាចស្ដាប់បានល្អពួកគាត់ចេះអកេអកដូចនិយាយជាមួយយើងអញ្ចឹងបញ្ជាក់ថាបំពង់សម្លេងគាត់អាចបញ្ចេញសម្លេងបានភ្នែកនិងត្រចៀករបស់គាត់ស្ដាប់ឮហើយនឹងមើលឃើញយើងក៏ពួកគាត់ចាប់ផ្ដើមចេះទប់ខ្លះហើយទោះបីជាមិនបាន100%ក៏ដោយហើយសម្រាប់ដៃវិញចាប់ផ្ដើមចេះដាក់ចូលបៀមជញ្ជក់នេះបង្ហាញថាខួរក្បាលរបស់គាត់ចេះសម្របរវាងចលនាដៃនិងភ្នែករបស់គាត់ទៅរកកន្លែងដែលគាត់ចង់បានបើសិនជាកូនអត់ទាន់ចេះអ្វីដែលខ្ញុំបាននិយាយបាញ់មិញត្រូវមកជួបពេទ្យពិភាក្សាគ្នាសិន OK សម្រាប់កូនពី4ខែទៅ6ខែពួកគាត់ទាំងអស់គ្នាត្រូវចេះក្លាប់ទាំងសងខាងបើអត់ទេអាចមានបញ្ហាការវិវត្តខួរក្បាលឬក៏សាច់ដុំក៏ពួកគាត់ត្រូវតែទប់ឲ្យជាប់បាន100%ម្រាមដៃរបស់គាត់អាចប្រើបានល្អជាងមុនអាចចាប់កាន់បានរបស់ហើយដាក់ចូលទៅក្នុងមាត់ពួកគាត់ស្គាល់មុខប៉ាម៉ាក់ហើយនិងអ្នកផ្ទះច្បាស់ហ្មងអញ្ចឹងអ្នកដែលមិនមែនអ្នកផ្ទះគឺគាត់អាចនឹងយំពេលដែលឃើញមុខឥឡូវនេះគឺពួកគាត់ចេះសើចលឺលឺអ្នកខ្លះអាចបញ្ចេញសំឡេងបានបាបាទៀតហើយចុងក្រោយគាត់ចេះលេង peekaboo ឬក៏បាក់អើជាមួយយើងពេលដែលម៉ាក់ប៉ាបិទភ្នែកបើកមកវិញគឺគាត់ដឹងខ្លួនគាត់សើចបើសិនជាកូនអត់ទាន់ចេះអ្វីដែលខ្ញុំបាននិយាយបាញ់មិញត្រូវមកជួបពេទ្យពិភាក្សាគ្នាសិន OK កូនចាប់ពី7ខែទៅ9ខែពួកគាត់ត្រូវចេះក្លាប់ឲ្យស្ទាត់ហើយអង្គុយជាប់ជាងមុនហ្មងអ្នកខ្លះចេះលូនអ្នកខ្លះឡើងចេះរហូតដល់តោងឈរទៀតក៏មានបើមានដៃរបស់ពួកគាត់វិញប្រើបានល្អជាងមុនហើយអាចចេះចាប់ច្បិចដោយប្រើមានដៃពីរបានហើយគាត់អាចធ្វើតាមសកម្មភាពសម័យសម័យមួយចំនួនបានដូចផ្ទះដៃចាប់ចាប់អីចឹងហើយនិយាយពីមុខអ្នកផ្ទះវិញគឺគាត់ស្គាល់ទាំងអស់ហើយគាត់ចាប់ផ្ដើមខ្លាចអ្នកអត់ស្គាល់មុខម្ដងខ្មែរខ្មែរច្រើនប្រើពាក្យថាកំឡាញ់ខ្លួនការនិយាយរបស់ពួកគាត់ក៏អាចចាប់ផ្ដើមចេញសម្លេងដែលយើងស្ដាប់បានខ្លះហើយដូចប៉ាប៉ាអ្នកខ្លះអាចមុំមុំចឹងបើសិនជាកូនអាយុប៉ុណ្ណឹងហើយនៅតែមិនទាន់ចេះសកម្មភាពទាំងអស់នេះគួរតែយកមកជួបពេទ្យដើម្បីពិភាក្សាគ្នាម្ដង OK ទៅកូន10ទៅ12ខែពួកគាត់ត្រូវតែចេះតោងឈរឲ្យស្ទាត់អ្នកខ្លះសឹងថាបោះជំហានទី1របស់ពួកគាត់នៅក្នុងកំឡុងពេលនេះទៀតម្រាមដៃរបស់ពួកគាត់ប្រើបានកាន់តែស្ទាត់ជាងមុនគាត់អាចចាប់ទៅរើសចំណីអាហារឬក៏របស់តូចៗបានអ្នកខ្លះដល់ថ្នាក់កាន់ស្លាបព្រាហើយបញ្ចុកខ្លួនឯងបានទៀតហ៎គាត់ចេះលេងជាមួយយើងនៅពេលដែលយើងបិទឬក៏បាំងរបស់ណាមួយយើងគាត់ចេះតែបើកដើម្បីរកមកវិញអានេះគឺជាការអភិវឌ្ឍខួរក្បាលដ៏ល្អរបស់ពួកគាត់ហើយនិយាយពីភាសាវិញគឺគាត់យល់យើងបានច្រើនហ្មងតើថាអ្នកខ្លះពឹងឲ្យទៅយកឲ្យបានបានទៀតហ៎ការបញ្ចេញសម្លេងដូចគ្នាពួកគាត់ត្រូវតែចេះប្រើភាសាប៉ាប៉ាឬក៏មុំមុំហើយអ្វីដែលសំខាន់នោះគឺគាត់តែផ្ដើមចេះខឹងហើយតែបើសិនជាកូនរបស់យើងអាយុប៉ុណ្ណឹងហើយនៅអត់ទាន់អាចធ្វើសកម្មភាពទាំងអស់នេះបានគួរតែជួបជាមួយពេទ្យដើម្បីភាសាមួយគ្នាបានម្ដង OK។